ាងរដ្ឋាភិបាលដែលចោតកម្មខ្ញុំហ្នឹងមេធាវីខាងដើមចោតហ្នឹងថាដូចជាដាក់បន្ទុកខ្ញុំខ្លាំងពេកហើយអង្គហេតុគាត់លើកតាំងពីរឿងវែងស្រីរឿងអីដែលខ្ញុំគេវាយនៅមុខរោងចក្រយ៉ាជីនទើបតែស្លាប់បាត់បង់ជីវិតហើយគេដាក់បញ្ជូនក្នុងប្រតិញ្ញាណចាត់យងហើយបន្ទាប់មកថ្ងៃ3គេបញ្ជូនទៅពន្ធនាគារទាំង plong ហើយរឿងវែងស្រីកើតក្រោយថ្ងៃ2មករាហ្នឹងហើយគេបញ្ជូនទៅទាំង plong បាត់ហើយអញ្ចឹងរឿងអង្គហេតុលើវែងស្រីខ្ញុំមិនដឹងអញ្ចឹងដាក់បន្ទុកលើហ្នឹងថាដូចជាមិនត្រឹមត្រូវទេអង្គហេតុដែលខាងដើមចោតចោតខ្ញុំណាហើយប្រយ៉ាងទៀតការចោតខ្ញុំថាខ្ញុំបានជាអ្នកផ្ដាំគំនិតអីគឺមិនត្រឹមត្រូវទេអង្គហេតុរឿងហ្នឹងគឺខ្ញុំគ្រាន់តែជាអ្នកក្រុមមើលហើយបញ្ជាក់ឲ្យបងប្អូនកម្មករបញ្ជាក់ឲ្យទាហានចាត់យង911កុំឲ្យប្រើអំពើហិង្សាមកលើកម្មករកុំឲ្យកម្មករប្រើអំពើហិង្សាដាក់គ្នាតែប៉ុណ្ណោះក្នុងនាមយើងជាអ្នកកាន់ប្រពុតសាសនាយើងចង់ឲ្យអ្វីក៏ដោយធ្វើដោយអហិង្សាដោយសន្តិភាពទាំងអស់គ្នាតែប៉ុណ្្នឹងទេអត់មានអីទេក្នុងករណីបើប្រសិនណាតឡាការសម្រេចតម្កល់សារិការបស់សាលាតពកំពេញទុកជាបានការដើគឺយើងពិចារណាថាយើងនឹងព្យាយាមរកស្អីមួយដែលជាអង្គហេតុថ្មីកាត់ឡើងថ្មីដែលកោះតាមថ្មីដែលជារឿងបដិសន្ធិរបស់គាត់យើងមានឯកទេសមួយទីថាទាំងទីដឹងសរិទ្ធមិនដឹងសរិទ្ធនោះមានថាមានលិចចេញជាកោះតាមខ្លាំងខ្លាយឬក៏ការដឹកចាក់ស្អីឬក៏អបាយដែលជាអង្គហេតុផ្លាននេះរកឃើញទៅពីទីគ្នាទីដែលនាំយើងទៅទីដល់ទៅណា